ចាសសូមតាមរយៈ caption រៀបរាប់ដល់វ័យអនឡាញរបស់អ្នកនាងត្រីដណាកាពីប៉ុន្មានម៉ោងមុននេះគឺចង់បង្ហាញអំពីចាការកំយកនៅប្រធានបទចេះបញ្ចោគ្នាដាក់នៅក្នុងការ live លក់ផលិតផលនៅតាមអនឡាញនិងកំយករូបភាពរបស់អ្នកនាងទៅកាត់តជាមួយនឹងអ្នកដែលពូកែចេះបញ្ចោគ្នានៅតាមអនឡាញការរាប់នោះគឺមានអត្តន័យទាំងស្រុងដូចនេះថានាងខ្ញុំតែងតែប្រាប់ទៅកាន់តំណាងចាយចាយគ្រប់រូបថាយើងលក់ដូរយើងមិនត្រូវយកវប្បធម៌ចេះស្ដីមកធ្វើជាប្រធានបទនោះទេមើលរូបខ្ញុំតាំងពីដើមមកមិនដែរទៅយកអ្នកណាមកធ្វើជាប្រធានបទឡាយលក់ផលិតផលឡើយហើយមានតែការចែករំលែកល្អទៅកាន់ពួកគាត់រោគយុទ្ធសាស្ត្រដើម្បីបង្កើនភាពរឹងមាំនៅក្នុងអាជីវកម្មនិងធ្វើជាគំរូល្អទៅកាន់ពួកគាត់បើទោះបីជាមានជនមួយចំនួនធ្វើបាបនិងមាក់ងាយចេះស្ដីមកលើរូបខ្ញុំក៏ដោយនេះខ្ញុំត្រូវតែប្រកាន់ខ្ជាប់នូវភាពថ្លៃថ្នូររក្សានូវភាពស្មោះត្រង់ជាចម្បងទំនួលខុសត្រូវខ្ពស់ជាចម្បងខ្ញុំមិនដែរយកចិត្តទុកដាក់នឹងបុគ្គលមួយចំនួនតូចដែលចាំតែវាយប្រហារយើងនោះទេហើយពួកគាត់ទាំងនោះតំណាងចាយចាយជាដើមតំណាងចាយចាយក៏ដូចចិត្តទៀតមិនដែលឃើញពួកគាត់យកបុគ្គលណាមកចេះស្ដីធ្វើប្រធានបទលក់ដូរនោះឡើយខ្ញុំសូមអរគុណដល់តំណាងចាយចាយទាំងអស់ដែលសហការយ៉ាងល្អនិងស្ដាប់បង្គាប់រាល់ការដឹកនាំរបស់នាងខ្ញុំនាងខ្ញុំសូមអរគុណទៅដល់តំណាងចាយចាយគ្រប់រូបទាំងអស់ដែលបានអនុវត្តតាមគោលការណ៍ក្រុមហ៊ុនរបស់នាងខ្ញុំសូមផ្ដាំទៅកាន់សារព័ត៌មានមិនផ្លូវការមួយចំនួនផងដែរសូមឈប់យករូបខ្ញុំទៅដាក់ជាមួយអ្នកនេះអ្នកជាមួយអ្នកនោះទៅព្រោះខ្ញុំមិនមែនជាបុគ្គលដែលចូលចិត្តចែកបញ្ចោគ្នាតាមប្រព័ន្ធអនឡាញឡើយខ្ញុំរកស៊ីដែលភាពថ្លៃថ្នូរខ្ញុំរកស៊ីដែលភាពស្មោះត្រង់សូមកុំយកខ្ញុំធ្វើប្រធានបទអីបន្ថែមលើនោះទៀតនាងក៏បានចែកបុណ្យអ្នកទាំងអស់គ្នាផងណាព្រោះបើសិនជាអ្នកណាសាងបាបអ្នកនោះអ្នកទទួលឥឡូវនេះបាបបុណ្យមិនចាំជាតិក្រោយទេសូមអរគុណទុកជាមុនសម្រាប់សារព័ត៌មានដែលយករូបខ្ញុំទៅដាក់ជាមួយបុគ្គលដែលចូលចិត្តចែកបញ្ចោគ្នាតាមសាធារណៈនៅតាមប្រព័ន្ធអនឡាញហើយរូបខ្ញុំក៏បានស្បត់សេចក្ដីប្រណិធានមកមហាជនទាំងអស់គ្នាផងដែរដើម្បីបញ្ជាក់ពីភាពស្អាតស្អំនិងស្មោះសរចិត្តស្មោះរបស់នាងខ្ញុំបញ្ជាក់ជូនបងប្អូនរួចរាល់ផងដែរខ្ញុំសង្ឃឹមថាបងប្អូនក៏ស្រឡាញ់ភាពស្អាតស្អំដែរបើសិនជាបងប្អូនគិតថាសម្បត្តិនោះគ្មានន័យសម្រាប់បងប្អូនចូលបងប្អូនធ្វើបន្តទៀតចុះតែកុំភ្លេចថាទៅដល់ទីណាកៃជន់លើព្រះធរណីដូច្នេះខ្ញុំសូមបញ្ជាក់ចិត្តស្មោះសររបស់ខ្ញុំរួចរាល់ហើយសូមមើលប្រវត្តិរបស់ខ្ញុំសារឡើងវិញខ្ញុំចូលចិត្តប្រើសមត្ថភាពជាចម្បងបញ្ចប់សម្ដីនេះផងដែរអ្នកនាងក៏បានបញ្ជាក់ថាសូមឈប់យករូបខ្ញុំទៅដាក់ជាមួយបុគ្គលដែលចូលចិត្តចែកបញ្ចោគ្នាតាមអនឡាញទៀតទៅសូមអរគុណទុកជាមុនសម្រាប់អ្នកដែលកាត់តរូបភាពជាប់ជាមួយនឹងរូបភាពមួយសញ្ញាដែលថតនាពេលរាត្រីរបស់អ្នកនាងចាត្រីដណាចាអញ្ចឹងសរុបអត្ថន័យខាងលើដែលអ្នកនាងចង់បញ្ជាក់អំពីការកំយកប្រធានបទចេះបញ្ចោគ្នាដើម្បីឡាយលក់ផលិតផលនៅតាមអនឡាញចាអញ្ចឹងសម្រាប់អ្នកលក់អនឡាញមួយចំនួនគឺនៅពេលដែលគាត់ឡាយគឺគាត់តែងតែចាបន្លយពាក្យមួយតទៅនឹងការចេះបញ្ចោក្តៅក្រហាយឬក៏ខឹងអ្នកនេះខឹងអ្នកនោះដើម្បីតែកជាចំណាប់អារម្មណ៍ឲ្យអ្នកដែលគេចង់ដឹងចង់ឮហ្នឹងណាចាចូលទៅមើលចាស់ការឡាយរបស់គាត់អញ្ចឹងទៅមិនល្អចានេះគឺជាគំរូមួយមិនល្អចាសម្រាប់សង្គមខ្មែរយើងទាំងមូលផងដែរដែលភាគច្រើនចូលចិត្តយកការចេះគ្នានៅតាមបណ្ដាញសង្គមផ្សេងៗមកបង្ហាញចាជាសាធារណៈចាអញ្ចឹងសម្រាប់អ្នកនាងត្រីដណាក៏ដូចជាចាតំណាងចៃចាយគឺអ្នកនាងតែងតែចាណែនាំថាកុំឲ្យធ្វើសកម្មភាពបែបហ្នឹងចាឲ្យក៏មិនដែរមានអ្នកណានឹងធ្វើបែបហ្នឹងឡើយចាសម្រាប់តំណាងចៃចាយរបស់អ្នកនាងនេះបើតាមអ្វីដែលបានរៀបរាប់ចាអញ្ចឹងអ្នកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់ជើងតទៅទៅនឹងចាអ្នកនាងត្រីដណាតែត្រឹមប៉ុណ្ណេះអរគុណអស់លោកអ្នកចំពោះការតាមដានទស្សនាមានពាក្យបច្ច័យអ្វីចង់ខមមិនលោកអ្នកអាចខមមិននៅខាងក្រោមវីដេអូមួយនេះបានចាសចាសសូមកុំភ្លេចចុច Subscribe និងរកគណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតនៅក្នុងពេលនេះរូននឹងខ្ញុំក៏សូមអរគុណសូមជម្រាបលា